ឡូសួស្តីអស់គ្នាឥឡូវនេះបន្ទាប់ពីលាចស្ខាបាសឹកហើយឥឡូវនេះគឺមកចំការមកចំការនេះបានកូនត្រេនមួយនិងអ្នកថត2អ្នកទៀតឥឡូវនេះមកចំការហើយអញ្ចឹងនេះគឺជា vlog លើកទី1មើលមកចំការឥឡូវនេះមើលនេះចំការត្រៀមទីម៉ែតន្ទីទីអីចឹងណាខ្ញុំត្រៀមលក្ខណៈមិនចឹងទេប្រូអូខេអូខេហើយយើងត្រៀមអូខេអញ្ចឹងសក្ការមានការងារធ្វើអីទេសក្ការឥឡូវជួយធ្វើចំការពុកម៉ែពុកម៉ែកូនណានេះការងារហើយនេះមើលបែកញើសមិនទាន់ធ្វើការងារបែកញើសនេះអូមិនស្រួលទេសក្កមកមិនស្រួលទេកូនចាស់ក៏ប្រអងណាកូនសឹកបែកញើសស្រាក់នេះកណាបែកញើសស្រាក់នេះមិនទាន់ធ្វើការងារប៉ុណ្ណានេះគាត់មកដល់ក្តៅប៉ុណ្ណឹងហើយរកធ្វើការងារទៀតចាំមើលនេះកម្មភាពក្មួយក្មួយកំពុងតែកាត់ប្រលះម៉ែចន្ទី first block នេះញើសស្រក់ចូលផ្នែកញើសធម្មតាណាស់នៅជការនេះហើយស្ទីវហ្នឹងអើនេះកូនត្រេនខ្ជិលមែននេះខ្ជិលមែនអត់ដល់មកហើយដល់មកហើយមានដល់មកខ្ជិលចាណោះពីអ្នកនោះប្រើនោះមើលនោះអូបានហើយHey.
ខ្ញុំនឹងនេះ